និងស្នេហាសូមបន្តស្ដាប់អត្ថបទស្រាវជ្រាវពិភពផ្លូវចិត្តមនុស្សស្ដីអំពីអភវតញ្ញាណឬវិញ្ញាណទី6សូមចងចាំថានៅក្នុងរូបមនុស្សយើងនេះអ្នកប្រាជ្ញទំនើបបានឲ្យយើងដឹងថាមានចិត្ត2យ៉ាងទី1គឺចិត្តគិត thinking mind និងទី2គឺចិត្តធ្វើ working mind ចិត្តគិតជាចិត្តដែលអមទៅដោយបុគ្គលហើយត្រូវទៀមទាការអប់រំដើម្បីដឹកនាំជីវិតឲ្យបានល្អប្រសើរនិងជោគជ័យបាទមានចិត្តមួយទៀតដែលជាចិត្តធ្វើចិត្តប្រភេទនេះដឹកនាំនិងគ្រប់គ្រងដោយធម្មជាតិហើយបង្កប់នៅប្រាជ្ញាសកលដែលគេហៅថាអភវតញ្ញាណឬក៏វិញ្ញាណទី6រឿងនេះគឺស្ថិតនៅក្នុងអាចកម្បាំងដែលគួរយើងគ្រប់គ្នាស្វែងយល់ប្រយោគដកស្រង់ជាប្រយោគតខ្លួនតទៅសូមបន្តស្ដាប់សូសៀមផ្ទាល់ដូចតទៅបាទពាក្យស្លោកមួយទៀត Intuition isn't the enemy but the ally of reason John Carl Lachman បាទជាអ្នកនិពន្ធមួយសំខាន់គឺ John Carl Lachman ខ្ញុំសូមបកប្រែពាក្យនេះអភវតញ្ញាណពុំមែនជាសត្រូវនឹងហេតុផលនោះទេប៉ុន្តែគេជាដៃគូជាមួយនឹងភាពសង្ហេតសង្ផលបាទការដែលយើងស្វែងរកអភវតញ្ញាណមកប្រើនេះពុំមែនមានន័យថាយើងដើរតាមផ្លូវអបិយជំនឿនោះទេបាទនេះជាលទ្ធភាពដែលមាននៅក្នុងខ្លួនយើងដូច្នេះវាមិនប្រឆាំងនឹងភាពសង្ហេតសង្ផលវាបំពេញឲ្យភាពសង្ហេតសង្ផលនោះកាន់តែច្បាស់ឡើងកាន់តែល្អឡើងគេមួយទៀត Every happening great or small is the parable whereby God speak to us and the art of living is to get messageMalcolm Muggeridge បាទនេះជាពាក្យរបស់លោក Malcolm Muggeridge ខ្ញុំសូមបកប្រែអ្វីៗដែលកើតឡើងជុំវិញខ្លួនទោះជារឿងតូចតាចឬក៏ធំដុំយ៉ាងណាក៏ដោយសុទ្ធតែជាសញ្ញាប្រាប់ដំណឹងពីភាពដូចជាព្រះផ្លុំត្រជាញាយប្រាប់យើងសិល្បៈនៃជីវិតគឺរៀនទទួលយកដំណឹងទទួលចាប់ព័ត៌មានទាំងនោះបាទខ្ញុំសូមលើកឧទាហរណ៍មួយជាក់ស្ដែងនេះជាឧទាហរណ៍ដែលខ្ញុំបានអានសិភើបាទក្នុងការទិញផ្ទះបាទមនុស្សយើងមួយជីវិតទ្រព្យសម្បត្តិផ្ទះនេះសំខាន់ណាស់បើទៅទិញគឺថាយើងត្រូវគិតគូរឲ្យល្អអន់ពីព្រោះមិនងាយលក់ហើយកាលណាទិញបានហើយគឺថាយើងរស់នៅសិនតែមួយជីវិតនៅទីនោះ
ដូច្នេះត្រូវគិតគូពិចារណាឲ្យបានល្អិតអន់អញ្ចឹងតើទិញផ្ទះរបៀបម៉េចបាទនេះជាយោបល់របស់អ្នកប្រាជ្ញម្នាក់គាត់លើកឡើងបាទមានពីរជំហានដែលត្រូវអនុវត្តជំហានទី1អ្នកប្រើប្រាស់ខួរក្បាលស្រាវជ្រាវគ្រប់មជ្ឈដ្ឋានទៅអានកសែតអានឯកសារនានាណាទៅជួបនឹង real estate ជួបនឹងអ្នកជំនាញខាងផ្ទះហើយអ្នករៀនប្រៀបធៀបអំពីតម្លៃនឹងទៅពិនិត្យអំពីទីតាំងសង្ហេតសំផលសពយ៉ាងទៅមកបាទទន្ទឹមនឹងការប្រើប្រាស់ខួរក្បាលដ៏ម៉ត់ចត់គ្រប់ជ្រុងជ្រោយហើយសូមអ្នកប្រើវិធីមួយទៀតបាទបើសិនជាអ្នកមុននឹងសម្រេចយកផ្ទះណាមួយសូមអ្នកចូលទៅក្នុងផ្ទះនោះហើយស្មឹងស្មាតណែហើយស្មឹងស្មាតចាប់ស្ដាប់សំឡេងពីខាងក្នុងចាំស្ដាប់សំឡេងអភ័ព្វញ្ញាណឬក៏ញ្ញាណទី6នេះតើធ្វើដូចម្ដេចចូលអ្នកដើរទៅក្នុងផ្ទះនោះហើយឈរយ៉ាងស្ងៀមស្ងាត់ស្មឹងស្មាតតើមានដំណឹងអ្វីលេចផុសឡើងណែលេចផុសឡើងគឺអ្នកមើលទៅក្នុងខ្លួនអ្នកតើមានអារម្មណ៍អ្វីផុសឡើងជួនកាលជាអារម្មណ៍ជ្រួលច្រាលជាអារម្មណ៍មិននឹងណូអារម្មណ៍ភ័យព្រួយអារម្មណ៍ខ្លាចបាទហើយជួនកាលរឿងរ៉ាវអស់ហ្នឹងចេញជាវេទនាមកលើខ្លួនយើងតែម្ដងវេទនាជាភាពធ្ងន់ជាភាពតឹងតែងនៅលើរូបកាយណាជាភាពតឹងតែងជាភាពធ្ងន់ជាភាពញ័រលក្ខណៈលក្ខនៅលើរូបកាយហ្នឹងជួនកាលពេលដែលយើងដើរចូលទៅហ្នឹងស្រាប់តែកើតមានគ្រោះថ្នាក់មុតជើងឬក៏ធ្លាក់របស់អ្វីមួយមកលើខ្លួនយើងឬក៏ឈឺក្បាលតឹងតែងលក្ខណៈលក្ខបាទបើអ្នកឃើញបាតុភូតទាំងអស់នេះលេចឡើងនេះជាសម្លេងឬក៏ជាសញ្ញារបស់អភ័ព្វញ្ញាណហើយគេបង្ហាញប្រាប់យើងថាផ្ទះនេះមានបញ្ហាហើយបាទតែផ្ទុយទៅវិញបើអ្នកចូលទៅឈរនៅទីនោះអារម្មណ៍របស់អ្នកស្ងប់ស្ងាត់អារម្មណ៍ត្រជាក់ត្រជុំអារម្មណ៍ហើយរូបកាយអ្នកស្រស់ស្រាយធូរស្រាលហើយម្ចាស់ផ្ទះរស់រាយហាក់មានចិត្តធម៌បាទមានលំរំញ័រណាមិត្តភាពពីម្ចាស់ផ្ទះឡាក់ទាំងឡាក់នេះជាសញ្ញាពីអភ័ព្វទានមកប្រាប់ថាផ្ទះនេះល្អហើយដែលគួរតែយកចិត្តទុកដាក់បាទសំឡេងដែលផុសឡើងនៅក្នុងក្បាលបាតុភូតដែលលេចឡើងនៅក្នុងខ្លួនយើងនឹងវាមានសំឡេងរបស់ memory របស់ខួរក្បាលគិតរបស់ចិត្តគិតនិងសំឡេងមួយទៀតគឺជាសំឡេងរបស់អភ័ព្វញ្ញាណឬក៏សំឡេងរបស់វិញ្ញាណទី6តើ
យើងអាចមើលឃើញភាពខុសគ្នានឹងយ៉ាងម៉េចយើងអាចមើលឃើញយើងអាចបំបែកស្គាល់ភាពខុសគ្នានឹងបានឬទេបាទដូច្នេះខ្ញុំសូមលើកចំណុចកត់សម្គាល់នេះដោយខាងក្រោមនិយាយអំពីសំឡេងពី memory វាកើតមាននៅពេលដែលមនុស្សយើងជាប់នឹងបុគ្គលមនុស្សយើងជាប់នឹងការស្អប់ខ្ពើមជាប់នឹងការលំអៀងស្រឡាញ់ជ្រុលឬក៏ជាប់នឹងការលោភលន់ណែនៅពេលដែលមនុស្សយើងមានគំនិតជឿតែលើកម្លាំងបុគ្គលតែប៉ុណ្ណោះណែជឿទៅលើធម្មពលរបស់បុគ្គលជឿថាអ្វីអ្វីទាំងអស់គឺកើតមកអំពីខ្លួនយើងជាអ្នកធ្វើតែម្ដងពុំមានព្រះពុំមានអាទិទេពណាមកជួយយើងទេនៅពេលនោះគឺថា memory គេដាទូបុគ្គលគេដាទូទាំងស្រុងមនុស្សធ្វើសកម្មភាពតាមតែទម្លាប់តាមតែពុំដែលអាចទុកនៅក្នុង memory កន្លងមកហើយពេលនោះមនុស្សថាត់នៅជាអាយ៉ងរបស់ memory ខ្លួនឯងប៉ុណ្ណោះ habitual pattern conditioning mind បាទហើយនៅពេលនោះមនុស្សពុបិញទៅដោយភាពក្តៅក្រហាយពុបិញទៅដោយគំនុំគំគួនពុបិញទៅដោយការព្រួយបារម្ភអំពីអនាគតកាលចង្អៀតចង្អល់ពុំចេះចប់បាទចុះអភ័ព្វតញ្ញាណវិញតើវាកើតឡើងក្នុងសភាពណាខ្លះក្នុងទស្សនវិជ្ជាណាខ្លះអពតញ្ញាណផុសឡើងនៅពេលដែលមនុស្សចេញពីតួបុគ្គលឬក៏តួបុគ្គលនេះបាត់ឈឹងទៅអ្វីៗនឹងកើតផុសឡើងអ្វីៗដែលកើតផុសឡើងជុំវិញខ្លួនដែលកើតឡើងនៅលើខ្លួនដែលកើតឡើងនៅក្នុងខ្លួនពុំមានបុគ្គលណាធ្វើឡើយគេរស់នៅភ្ជាប់ខ្លួនទៅនឹងលំហូរធម្មជាតិតែម្ដង Living with the flow of life Live in the way as it is រស់នៅជាមួយនឹងការពិតរស់នៅក្នុងផ្លូវធម៌គេហៅរស់នៅជាឧបេក្ខារស់នៅក្នុងធម៌រស់នៅក្នុងសភាពនៃការពិតសច្ចធម៌ពេលនោះអ្នកបើកផ្លូវឲ្យមនុស្សសេចក្តីណាគ្រប់យ៉ាងហូរចូលមក allow អ្នកបើកផ្លូវឲ្យមនុស្សសេចក្តីណាទាំងអស់នោះវាសំដែងឡើងតាមច្បាប់ធម្មជាតិអ្នកព្រមទទួលយកគ្រប់រូបភាពនៃជីវិតពុំប្រឆាំងតវ៉ាទប់ទល់ឬចំកែប្រែអ្វីឡើយអាក់សិតអ្នកស្វាគមន៍គ្រប់រូបភាព welcome បើផ្លូវឲ្យធម្មជាតិហូរកាត់រូបអ្នកយ៉ាងរលូនគ្មានអល់ឯងគ្មានរាំងស្ទះមនុស្សប្រឡែង
ការយល់ដឹងផ្ទាល់ទាំងអស់ចោលមនុស្សប្រឡែងការយល់ដឹងដល់បុគ្គលផ្ទាល់ទាំងអស់ចោលដោយប្រកាសថាខ្ញុំពុំដឹងអ្វីឡើយខ្ញុំពុំយល់អ្វីឡើយ I don't know I know nothing អពតនិញលេចឡើងជាសំឡេងស្រាលស្រាលក្នុងក្បាលសំឡេងនោះផុសឡើងហើយរលីបាត់ទៅភ្លាមភ្លាមបានអ្នកមិនចាប់អារម្មណ៍វានឹងងាយនឹងភ្លេចបានជួនកាលអពតនិញបណ្ដាលឲ្យកើតវេទនាចម្លែកចម្លែកនៅលើរូបកាយដូចជាការតឹងទ្រូងស្រាលខ្លួនស្រួលខ្លួនចម្លែកសបាយរីពុំដឹងមកពីហេតុអ្វីឡើយជួនកាលទៀតអពតញ្ញានេះលេចឡើងដល់បង្កើតនៅឧបតិហេតុផ្លែកផ្លែកនឹងភ្លៀមភ្លៀមដូចជាបែកកែឬក៏ដើរទៅចំពុកជើងដួលឬក៏រន្ទះបាញ់ឬក៏សម័យឃើញអីស្អីចូលមកលាក់នឹងលាក់ហើយចំណុចមួយទៀតពិសេសនោះគេកត់សម្គាល់ថាបើមនុស្សយើងសម្រេចណាលើកិច្ចការណាមួយហើយពេលនោះចិត្តរបស់គេទូលាយចិត្តរបស់គេស្ងប់ចិត្តរបស់គេសន្តិភាពចិត្តត្រជាក់ត្រជុំធូរស្រាលក្នុងចិត្តរីករាយស្រស់ស្រាយការឡើងជាស្វ័យប្រវត្តិចិត្តពុះពេញទៅដល់មេត្តាករុណាមុទិតាឧបេក្ខាហើយចិត្តរបស់គេពុះពេញទៅដល់ការអនុគ្រោះអត់ឱនភ្នែកនិងការដឹងគុណបើទិដ្ឋភាពទាំងអស់នេះលេចឡើងគឺមានន័យថាការសម្រេចរបស់គេនោះគឺពិតជាល្អហើយគឺសម្រេចដោយមានការជំនួយអំពីអពតនិញអំពីវិញ្ញាណទី6នេះហើយបាទដូចដែលខ្ញុំបញ្ជាក់ជូនស្រាប់ពីខាងមុនស្រាប់អពតនិញអពតនិញនេះលេចឡើងដើម្បីប្រាប់អំពីភាពអសន្នដែលនឹងកើតមាននៅចំពោះមុខហើយអពតនិញនេះនឹងជួយសម្រួលឲ្យជីវិតរបស់យើងបន្តទៅទៀតនៅពេលដែលយើងជួបនឹងគ្រោះអាសន្នអពតញ្ញានេះជួនកាលបំភ្លឺឲ្យយើងមើលឃើញអ្វីថ្មីកើតមាននៅក្នុងខ្លួនអពតញ្ញានេះណាអាចធ្វើឲ្យយើងយល់អំពីបរិស្ថានជុំវិញយល់អំពីចិត្តមនុស្សជុំវិញយើងអាចមើលឃើញអារម្មណ៍មនុស្សជុំវិញបានតាមរយៈអពតញ្ញានេះឯងបាទឥឡូវនេះអ្នកមើលឃើញអំពីវត្តមាននៃអពតញ្ញានៅក្នុងខ្លួនអ្នកហើយបាទឥឡូវសំណួរមួយទៀតគេសួរថាតើធ្វើដូចម្ដេចដើម្បីឲ្យយើងអាចលូកដៃមនុស្សយើងអាចលូកដៃទៅដល់អពតញ្ញានេះបានបាទ How to develop intuition បាទចូលចងចាំថាអពតញ្ញានេះពុំមែនកើតឡើងឯងនោះទេចាំបាច់មនុស្សត្រូវខិតខំបង្កើតបរិយាកាសបង្កើតនៅបរិស្ថានជីវិតសមស្របណាមួយដែលបង្កឲ្យអពតញ្ញានេះដុះរីកលូតលាស់
នៅក្នុងរូបកាយមនុស្សយើងមនុស្សត្រូវមានកិច្ចការនិងភារកិច្ចត្រូវធ្វើអភតិញ្ញាណនឹងកើតឡើងអាស្រ័យដោយមនុស្សប្រមូលផ្ដុំមនុស្សរកឃើញនៅចំណេះដឹងអំពីអភតិញ្ញាណបានទទួលនៅគតិបណ្ឌិតពិសោជាក់ស្ដែងខ្លួនឯងប្រភពនៃអភតិញ្ញាណគឺត្រូវមនុស្សយើងបំពាក់នៅប្រាជ្ញាដ៏ខ្ពង់ខ្ពស់នៅក្នុងភាសាសំស្ក្រឹតគេហៅថាពុទ្ធិបុឌ្ឌិគេហៅពុទ្ធិបុឌ្ឌិបញ្ញានោះកើតឡើងពេញរូបរាងនៅពេលដែលមនុស្សយើងរកឃើញធម្មជាតិពិតរបស់ខ្លួនពោលគឺមនុស្សមានសតិដឹងពេញបរិបូរណ៍ក្នុងជីវិតរស់នៅគេអាចមានសមត្ថភាពឃើញច្បាស់និងបំបែកបែងចែករវាងសច្ចធម៌ the truth និងអសច្ចធម៌ untruth តើរបស់ណាដែលជារបស់ពិតតើរបស់ណាដែលជាមិនពិតមនុស្សអាចបំបែកច្បាស់បាទហើយជួនកាលអភតិញ្ញាណនេះកើតឡើងនៅពេលដែលគេបញ្ឈប់ការគិតដោយប្រាគួរក្បាលនេះបាទហើយក្នុងជីវិតជាក់ស្ដែងដែលមនុស្សយើងឆ្លងកាត់មនុស្សយើងជាទូទៅជាប់វង្វេងនៅក្នុងតួបុគ្គលនេះនៅក្នុងបញ្ញាបុគ្គលនេះហើយជាពិសេសបញ្ញារបស់មនុស្សយើងបានត្រូវប្រឡាក់ប្រឡោះដោយភាពពំបរិសុទ្ធ impurity បញ្ញារបស់មនុស្សនេះប្រឡាក់ប្រឡោះទៅដោយតណ្ហាប្រឡាក់ប្រឡោះទៅដោយការលោភលន់ការភ័យខ្លាចការថប់អារម្មណ៍ការបាក់ទឹកចិត្តឬគុភាពពមៀនលំនឹងក្នុងចិត្តឬក៏ដោយសារទុក្ខវេទនាផ្សេងផ្សេងរាប់ពុំអស់ដូច្នេះការសម្អាតចិត្តខ្លួនឯង self purification ការកែប្រែពិភពផ្លូវចិត្តមនុស្ស inner transformationគឺជាករណីចាំបាច់សម្រាប់ពង្រីកនៅសមត្ថភាពនៃអភតិញ្ញាណនៅក្នុងខ្លួននេះជាចាំបាច់តើធ្វើយ៉ាងណាមនុស្សត្រូវរកវិធីធ្វើយ៉ាងណាឲ្យចិត្តស្ងប់មនុស្សត្រូវរស់នៅក្នុងសុខភាពផ្លូវរូបកាយហើយដំណើរជីវិតត្រូវរស់នៅក្នុងគុណធម៌ក្នុងសីលធម៌សុចរិតទៀងត្រង់ទាំងអស់នេះសុទ្ធតែជាបរិធានសុទ្ធតែជាអវ័យដែលមនុស្សយើងប្រកាន់យកដើម្បីបើកផ្លូវឲ្យអភតិញ្ញាណនេះគេដោះរីកលូតលាស់នៅក្នុងខ្លួនបាននិយាយនៅក្នុងផែនទីរួមនៃការវិវត្តរបស់មនុស្សជាតិតម្រូវឲ្យមនុស្សយើងឈានទៅរកឃើញធម្មជាតិពិតនៅក្នុងខ្លួនself realization តើខ្លួនមនុស្សយើងនឹងជានរណានេះជាការវិវត្តចុងក្រោយបំផុតនៃធម្មជាតិនៃ consciousness នៅលើភពផែនដីនេះ
មានជនខ្លះពុំត្រូវខិតខំបង្កើតអ្វីឡើយពីព្រោះបរិយាកាសរបស់គាត់រស់នៅមានកត្តាគ្រប់គ្រាន់សម្រាប់ដើម្បីបើកផ្លូវឲ្យអភវតញ្ញាណនេះលេចឡើងគាត់អាចប្រើប្រាស់ធម្មពលសកលនេះបានយ៉ាងងាយដោយជីវិតរបស់គាត់មានលក្ខណៈគ្រប់គ្រាន់ហើយបាទបើយើងសម្លឹងមើលទៅពិភពលោកយើងទាំងមូលទៅអរិយធម៌វប្បធម៌មនុស្សទំនើបបាទមនុស្សទំនើបតែងតែរកវិធីបង្កើតបរិយាកាសដើម្បីធ្វើយ៉ាងណាឲ្យខ្លួនគេរូបគេបានទទួលនៅសមត្ថភាពថ្មីមួយក្នុងការប្រើប្រាស់បញ្ញាសកលនេះគឺប្រើប្រាស់អភវតញ្ញាណនេះតើមនុស្សជាតិគេធ្វើអ្វីខ្លះឥឡូវនេះបាទចំណុចទី1គឺគេធ្វើយ៉ាងណាឲ្យចិត្តគេស្ងប់ដោយប្រើប្រាស់សមាធិបាទដោយប្រើប្រាស់ការសូត្រពាក្យ mantra ពាក្យ mantra គឺពាក្យដែលគេសូត្រពីបិមាត់ដដែលនោះហើយឬមួយក៏គេប្រើវិធីបួងសួងព្រះឬក៏ការហាត់យូហ្គាបាទវិធីសាស្ត្រទាំងអស់នេះបើអ្នកបើកស្វែងយល់នៅក្នុងទំព័រអ៊ីនធឺណិតឬក្នុងប្រព័ន្ធអ៊ីនធឺណិតអ្នកនឹងបានឃើញអរិយធម៌ទំនើបរបស់មនុស្សគឺគេទៅសមាធិគេសូត្រមន្ត្រាគេបួងសួងព្រះបាទអំពើទាំងអស់នោះការបួងសួងព្រះនោះមិនមែនជាអបិយជំនឿដូចយើងថានោះទេខ្មែរយើងតែងតែវាយតម្លៃថាឲ្យតែគេបួងសួងព្រះគឺសឹកតែជាមនុស្សអន់ថយនោះបាទមិនមែនទេហើយគេខិតខំបង្កើនសមត្ថភាពប្រមូលផ្ដុំ capacity of concentration mindfulness ណាប្រមូលផ្ដុំលើសតិដឹងប្រមូលផ្ដុំលើដង្ហើមប្រមូលផ្ដុំសតិលើដង្ហើមប្រមូលផ្ដុំសតិលើវេទនាលើរូបកាយណាបាទការដែលគេប្រមូលផ្ដុំសតិបានដូច្នេះមានន័យថាគេចេញផុតអំពីចិត្តគិតហើយពេលនោះឯងចិត្តធ្វើនឹងលេចឡើងមានន័យថាធម្មពលរបស់ប្រាជ្ញារបស់សកលនឹងលេចឡើងដោយសារចិត្តរបស់គេស្ងប់បាទចំណុចមួយទៀតមនុស្សទំនើបគេបង្កើតជំនឿជឿជាក់លើខ្លួនឯងពឹងលើខ្លួនឯងបាទក្នុងន័យនេះយើងកុំច្រឡំពាក្យថាពឹងលើខ្លួនឯងគិតតែអំពីប្រយោជន៍ខ្លួនឯងណាគិតតែពីប្រយោជន៍ខ្លួនឯងដោយពុំគិតលើប្រយោជន៍អ្នកដទៃណាន័យហ្នឹងគឺថាជាន័យឈឺអៀតជាន័យដែលមានន័យជាអវិជ្ជមានប៉ុន្តែជំនឿជឿជាក់លើខ្លួនឯងនេះជឿជាក់លើអ្វីគឺជឿជាក់លើមនុស្សពិតនៅក្នុងខ្លួននេះជឿជាក់លើចិត្តបរិសុទ្ធនេះបាទកាលណាមនុស្សណាម្នាក់បានទៅដល់ពិភពចិត្តបរិសុទ្ធព
េលនោះឯងគេប្រើអភ័ព្វញ្ញាណឬបញ្ញាសកលបានគ្រប់ពេលទាំងអស់នេះហើយដែលជាន័យដែលព្រះពុទ្ធសាសនាយើងថាអត្តហេអត្តណោមេថាគឺមិនមែនគេពឹងត្រឹមតែកាយនិងចិត្តទេគេពឹងរហូតទៅដល់ចិត្តបរិសុទ្ធនៅក្នុងខ្លួនគេតែម្ដង believing in yourself and trust yourself បាទជឿទៅលើខ្លួនឯងមានន័យចិត្តចំណុចមួយទៀតអ្នកដែលរស់នៅមនុស្សទំនើបគេរស់នៅដោយមានសតិដឹងជាប់ជានិច្ចគេរស់នៅនឹងសតិដឹងគ្រប់ពេលវេលា attentiveness and awareness ហើយមនុស្សនេះទៀតតែងតែមានការចង់ចេះចង់ដឹងមានការចាប់អារម្មណ៍ជាពិសេសចាប់អារម្មណ៍លើពិភពធម្មជាតិនេះឯងលើសមត្ថភាពធម្មជាតិនេះឯងគេមិនសូវគិតគូរទៅលើសមត្ថភាពរបស់បុគ្គលប៉ុន្មានបាទមនុស្សទំនើបនេះគឺថាគេមានសេរីភាពចេញផុតអំពីការជាប់ជំពាក់ការលំអៀងការរើសអើងណាការលំអៀងការរើសអើង freedom from attachment freedom from prejudice freedom from expectation ហើយមនុស្សទំនើបនេះគេរួចផុតមានសេរីភាពពុំភ័យខ្លាចពុំមានការថប់អារម្មណ៍freedom from fear and anxiety ហើយមនុស្សទំនើបនោះគេពុំអំនួតអួតអាងគេរស់នៅសមស្របរស់នៅក្នុងចរន្តលំហូរធម្មជាតិ humility មនុស្សទំនើបនេះគេផ្សារខ្លួនភ្ជាប់ជាមួយនឹងធម្មជាតិខ្លួនគេនឹងធម្មជាតិតែមួយគេស្រឡាញ់មនុស្សស្រឡាញ់សត្វស្រឡាញ់អ្វីៗទាំងអស់ចិត្តរបស់គេដិតដាមទៅដោយមេត្រីភាពមេត្តាកតញ្ញូធម៌និងប្រកបដោយគុណភាពការដឹងគុណចំពោះព្រះដឹងគុណចំពោះសង្គមដឹងគុណចំពោះធម្មជាតិ gratitude បាទទាំងអស់នេះអ្វីដែលខ្ញុំរៀបរាប់ខាងលើទាំងប៉ុន្មាននេះគឺសុទ្ធសឹងជាបរិយាកាសដែលអរិយធម៌វប្បធម៌មនុស្សទំនើបគេបានខិតខំកសាងខ្លួនបង្កើតបរិយាកាសនេះឡើងដើម្បីឲ្យអភ័ព្វទញ្ញាណនោះណាកម្លាំងប្រាជ្ញាសកលនោះលេចមកសម្រាប់គេឈានទៅប្រើប្រាស់នៅធម្មពលឬក៏បញ្ញាសកលនេះបានអភ័ព្វទញ្ញាណនេះបានអ្នកដែលកំពុងតែស្ដាប់ខ្ញុំនេះគឺថាអ្នកបានទទួលនៅចំណេះវិជ្ជានៅថានៅចំណេះវិជ្ជាមួយតកតងនឹងវិញ្ញាណទី6តកតងនឹងអភ័ព្វទញ្ញាណហើយតើក្នុងជីវិត
ជាក់ស្ដែងរបស់អ្នកសពថ្ងៃអ្នកមានបានបង្កើតបរិយាកាសទាំងអស់នោះសម្រាប់បើកផ្លូវឲ្យអ្នកឈានទៅប្រើបញ្ញាធម្មជាតិនោះហើយឬនៅឲ្យឈានទៅប្រើអភតញ្ញាណនោះហើយឬនៅបាទសំខាន់បំផុតជួយអ្នកស្វែងយល់អំពីមនុស្សពិតនៅក្នុងខ្លួនបាទអ្នកបានទៅដល់មនុស្សពិតហើយអភតញ្ញាណនេះនឹងបាននៅចិត្តដៃអ្នកតែម្ដងបាទសន្និដ្ឋានមកដល់ពេលនេះយើងបានយល់ច្បាស់ថាក្នុងខ្លួនមនុស្សមានចិត្ត2យ៉ាងគឺចិត្តគិតនិងចិត្តធ្វើចិត្តគិតជាចិត្តមនុស្សដែលអមទៅដោយបុគ្គលដែលមនុស្សត្រូវការអប់រំដើម្បីឲ្យបុគ្គលមានខ្លឹមសារអាចដឹកនាំជីវិតបានល្អនឹងបានជោគជ័យម្យ៉ាងទៀតចិត្តមួយទៀតគឺចិត្តធ្វើដែលយើងពុំសូវបានឮពុំសូវបានឃើញក្នុងឯកសារខ្មែរយើងបានអ្នកបានយល់ច្បាស់អំពីខ្លឹមសារនៃចិត្តធ្វើនេះអ្នកនឹងតម្រង់ទិសនៃជីវិតអ្នកទៅរុករកប្រាប្រាបញ្ញាសកលអភវតញ្ញាណឬវិញ្ញាណទី6ដែលសពថ្ងៃមនុស្សទំនើបគេបានបង្ហាញនៅវិធីសាស្ត្រជាច្រើនសម្ដៅនាំឲ្យមនុស្សបានឆោងទៅដល់បញ្ញាសកលអភវតញ្ញាណនេះយ៉ាងទៀតជីវិតដែលមនុស្សយើងឆ្លងកាត់សពថ្ងៃនេះមានមនុស្ស2ប្រភេទកំពុងដើរលើផែនដីទី1មនុស្សជាន់ទាបគឺគេត្រូវសន្តំលងលក់នឹងទទួលស្គាល់តែទូនីតិបុគ្គលតែមួយគត់ដូច្នេះជននេះពិតជាបានរស់នៅហើយបានហូបចំណីជីវិតបានតែមួយជំហានពុំទាន់ពេញលេញមនុស្សជាន់ខ្ពស់មនុស្សទំនើបសម័យ Digital គេរស់នៅដោយពេញលេញដោយពុំត្រឹមតែប្រើប្រាជ្ញាបុគ្គលប៉ុណ្ណោះឡើយគេថែមទាំងប្រើប្រាជ្ញាសកលអភវតញ្ញាណជាងនេះបានមើលឃើញយ៉ាងច្បាស់នៅសារៈសំខាន់នៃការភ្ជាប់ខ្លួនទៅនឹងចរន្តលំហូរធម្មជាតិពីព្រោះអ្វីៗទាំងអស់ទាំងរូបគេចិត្តគិតចិត្តធ្វើអភវតញ្ញាណគឺសុទ្ធតែជាធម្មជាតិទាំងអស់អ្នកត្រដឹងនៅក្នុងលោកគឺបានដល់ជន្មាដែលមកឃើញយ៉ាងច្បាស់ថាទី1អ្វីៗដែលកំពុងកើតឡើងក្រៅខ្លួនក្នុងខ្លួនឬខ្លួនសុទ្ធតែជាដំណើរហូរទៅនៃធម្មជាតិជាដំណើរហូរទៅនៃកម្លាំងកម្មជាដំណើរហូរទៅនៃព្រំលិខិតឬក៏
និយាយឲ្យសកលទៅទៀតជាដំណើរហូរទៅនៃធម្មពលសកលក្នុងន័យនេះគេហៅថាក្នុងភាសាអង់គ្លេសគេហៅ predestination ហើយចំណុចទី2ក្នុងដំណើរជីវិតដែលកំពុងឆ្លងកាត់នេះគេពុំពិនិត្យឃើញមានបុគ្គលណាធ្វើអ្វីឡើយគ្មានបុគ្គលណាទទួលរងទុក្ខទោះឡើយជីវិតអ្នកថាដឹងពោពេញទៅដោយសុខស្ងប់សេចក្តីស្នេហាមេត្តាករណាមេត្រីភាព No dualship សូមអ្នកឆ្លងផុតពីអវិជ្ជាទៅមានវិជ្ជាត្រាស់ដឹងឬស្វាសូមអ្នកឆ្លងផុតពីភាពងងឹតអន្តការមកពលរស្មីសុភមង្គលបរមសុខសូមអ្នកឆ្លងផុតពីការកើតស្លាប់កើតស្លាប់នៃវិវតសង្សារលោកីបានដល់ជួបនឹងពលត្រាស់ដឹងជាឋានសុខសាន្តជានិរន្តរ៍តទៅសន្តិភាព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  peace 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 ខ្ញុំមកចាត់សំណងសូមអរគុណនិងជម្រាបលា